chẳng hay đo mong rình châu từ không cả có mọi từ tực sần sờm ngày này bạn pi tròn tay tập pi tròn được ấy tôi hay mình đang tha bắt rơi mà bắt ra bởi cái tha vị thi rơi mà nó bông bông chữ cái tha kiểu dân tiền nhà nè bởi dân tiền hái về là bột đó bên đây tha về tổng tay bởi dân tiền hái về ăn là bột bên đây tha về nó chảy toàn lời phóng chắc là đang tùng ấy mặt chuột cho em tôi chu chắc không chu li em chẳng vậy tới cứ tha tên nè tên hôn ở đây và phân dân bọn ai đi prop ban đấy tha rồi chuyện mạch tay chu em hay ní hỏi bọn bốn tầm dựa trên màu mình đó đốt trên này p 10 màu cả láสวัสดีมิตรเพจต่างๆគ្នាសូមស្វាគមន៍មកកាន់ channel របស់ខ្ញុំអរគុណច្រើនបងប្អូនដែលបានឃើញហើយចុចចូលទស្សនាកំសាន្តរីករាយថ្ងៃចុងសប្តាហ៍ទៀតហើយបងប្អូនមិនដឹងថាបងប្អូនបានចាប់អារម្មណ៍ថ្ងៃខែឬអត់ទេប៉ុន្តែបើខ្ញុំចាំបានគឺដូចអស់រយៈពេល7 2អាទិត្យណាដែលខ្ញុំបានថតបាន update បាន vlog តទៅសោះបងប្អូនមួយអាទិត្យចំណាយទៅលើឈឺស្ដាប់ទៅដូចថាខ្ញុំមនុស្សឈឺញឹកតែមិនឈឺធ្ងន់ធ្ងរបងប្អូនភាគច្រើនគឺផ្ដាសាយនឹងហ្មងវាអាចដោយសារឆ្នាំនេះខ្ញុំអត់បានចាក់វ៉ាក់សាំងហ៎អាវ៉ាក់សាំង flu ដល់អញ្ចឹងហើយញាក់ផ្ដាសាយញាក់តឹងច្រមុះតែអាចុងក្រោយនេះគឺថាវាធ្ងន់ត្រង់ថាបាត់សលេងហ៎អញ្ចឹងហើយខ្សោហើយដល់ពេលយើងថតយើងត្រូវការនិយាយរៀបរាប់ឲ្យបងប្អូនបានស្ដាប់បានដឹងបានឮបានឃើញអញ្ចឹងទៀតអាហ្នឹងយើងកាន់តែអត់ទៅមែនទេបើយើងអត់មានសលេងយើងនិយាយរៀបរាប់មិនកើតទៅនឹងហើយនៅសល់តែប្រហែលថ្ងៃទៀតទេដល់ថ្ងៃ Christmas ហើយព្រោះអីថ្ងៃនេះថ្ងៃសៅរ៍ទី23 24 Christmas Eve ហើយ25ដែលត្រូវជាថ្ងៃច័ន្ទគឺថ្ងៃ Christmas ហើយដូច្នេះហើយកន្លែងការងារខ្ញុំគឺឈប់បានថ្ងៃច័ន្ទថ្ងៃអង្គារព្រមទាំងថ្ងៃពុធធ្វើការថ្ងៃពហុថ្ងៃសុក្រតែភាគច្រើនបងប្អូនគឺគេឆ្លៀតឱកាសឈប់ពេលនេះល្អព្រោះអីដូចដឹងស្រាប់ហើយមួយអាទិត្យមាន5ថ្ងៃហើយថ្ងៃធ្វើការតែ2ថ្ងៃអញ្ចឹងបើសិនយើងអាចឈប់2ថ្ងៃហ្នឹងគឺយើងបាន5ថ្ងៃហើយបូកសៅរ៍អាទិត្យ2ថ្ងៃមុនហ្នឹងហើយបូកសៅរ៍អាទិត្យ2ថ្ងៃក្រោយទៀតមិនត្រឹមមួយសៅរ៍អាទិត្យ2ថ្ងៃក្រោយទេបន្ទាប់ពីហ្នឹងដល់អីគេ New Year's Eve ហើយនិង New Year ថ្ងៃឆ្លងឆ្នាំហ៎អញ្ចឹងហើយថែម2ថ្ងៃតទៅទៀតថ្ងៃច្រើនណាស់បងប្អូនខ្ញុំក៏បានគិតគូរដែរបងប្អូនថាឆ្លៀតពេលយើងឈប់ថ្ងៃ2ថ្ងៃហ្នឹងទៅណាដើម្បីបានថ្ងៃច្រើនតាណាតណៃក៏ប៉ុន្តែកន្លែងដែលពួកយើងចង់ទៅគឺវាថ្លៃព្រោះអីទាំងគេទាំងយើងគឺគេចង់ដើរលេងដូចគ្នាអញ្ចឹងសម្រាប់ទៅគឺថាអត់ទេខ្ញុំទៅធ្វើការទៅហើយណាមួយថ្ងៃហ្នឹងក៏មិនមែនជាធ្វើការអីណាដែរព្រោះអីអ្នកដែលថាយើងធ្វើការជាមួយគេឈប់អស់ហើយអញ្ចឹងគឺថាយើងទៅអង្គុយយកតិចនិចទៅណាបងប្អូនយល់ខ្ញុំនិយាយហ៎ហើយថ្ងៃនេះផងដែរគឺប្តីគាត់បានរៀបចំដើម្បីបាញ់ថ្នាំឲ្យបងប្អូនបាញ់ថ្នាំពណ៌អញ្ចឹងបន្តិចទៀតអ្នកទាំងអស់គ្នានឹងបានឃើញថាពួកយើងជ្រើសរើសពណ៌អ្វីដើម្បីបាញ់កណូតរបស់យើងហ្នឹងណារៀងថ្លង់សំឡេងអ្នកចិត្តខាងគេកាត់ស្មៅគេថៃសួនតិចព្រោះអីតំតែបានរាំងភ្លៀងអស់រយៈពេលដូច2ថ្ងៃនេះហេចឹងហើយគ្រប់គ្នាគេនាំគ្នាសម្អាតទីធ្លាបន្តិចទៅណាតែក៏ភ្លៀងអត់ខ្លាំងដែរអត់ដូចឆ្នាំមុនទេឆ្នាំមុនពេលនេះគឺថាភ្លៀងដូចគេចាក់ទឹកមិនត្រឹមតែប៉ុណ្្នឹងឯងមានលិចផ្លូវហើយក៏មានអ្នកខ្លះបាត់បង់ជីវិតទៀតព្រោះអីគេជាប់នៅកន្លែងដែលថាដូចទឹកវាហូរចូលមកលឿនអញ្ចឹងហើយស្ទះនៅហ្នឹងចេញអត់រួចហើយអ្នកសង្គ្រោះគេទៅអត់ដល់ទៀតហើយក្នុងហ្នឹងខ្ញុំដូចជាលើព័ត៌មានថាមានខ្មែរយើងដែរមួយនាក់ក្នុងចំណោមដូចជា5នាក់ឯងដែលថាបាត់បង់ជីវិតណាអញ្ចឹងពេលនេះគាត់ទាំងពីរនាក់កំពុងតែចាប់ផ្ដើមបាញ់ថ្នាំហើយបងប្អូនហើយតើអ្នកណាគេខ្លះដែលទាយពណ៌ត្រូវបើសិនជាទាយត្រូវមែនសូមសម្ដែងនៅសេចក្តីត្រេកអរចៃយោ
តែតាពិតទៅបងប្អូនគឺពណ៌នេះពួកយើងអាចបានត្រៀមទុកទេណាពេលដែលខ្ញុំចោទជាចម្លើយសួរអ្នកទាំងអស់គ្នាហ្នឹងខ្ញុំផ្ទាល់ក៏អត់ទាន់ដឹងដែរថាចង់បានពណ៌អីហើយតាំងពីពេលពួកយើងយកកណូតហ្នឹងមកហ្នឹងក៏តែងតែមើលគេដូចថាមើលឧទាហរណ៍ថាបើគេដាក់ពណ៌នេះចឹងទៅវាយ៉ាងម៉េចចឹងណាហើយខ្ញុំចាប់អារម្មណ៍ពណ៌ផ្ទៃមេឃដែរហើយកូនក៏ចាប់អារម្មណ៍ពណ៌ទឹកសមុទ្រហើយក៏មានការណែនាំថាឲ្យបាញ់ពណ៌លឿងទៅដើម្បីដូចថាគេមើលឃើញពីចម្ងាយគេរកយកមានអាសន្នអីចឹងវាស្រួលមើលណាហើយខ្ញុំក៏ថែមទាំងស្រឡាញ់ពណ៌មាសដែរក៏ប៉ុន្តែមាសហ្នឹងលាយជាមួយនឹងពណ៌ទឹកប៊ិចតិចតួចខ្ញុំគិតថាស្អាតចឹងទៅតែអ្នកទាំងអស់គ្នាដឹងទេថាពណ៌នេះគឺមិនមែនជំរើសរបស់យើងទេប៉ុន្តែមានមូលហេតុនោះក៏ព្រោះតែពួកយើងដើររកអាកែបសម្រាប់អង្គុយក្នុងទូកហ្នឹងណាពេលណាដែលធ្វើហើយចឹងយើងគិតថាបើយើងទិញមកទឹកវាធូរថ្លៃជាងចឹងណាហើយដល់ពេលរោទៅក៏ប្រទះឃើញអ្នកលក់ហើយគេលក់ហ្នឹងក៏ដូចថាវាល្អដូចថាវានៅថ្មីនៅអីចឹងដល់ពេលចៃដន្យអីបងប្អូនដូចឃើញស្រាប់ហើយក្នុងរូបនេះគឺថាកែបដែលអង្គុយហ្នឹងវាមានពណ៌ក្រហមហើយទោះបីខ្ញុំយកមកពណ៌ក្រហមនឹងមែនក៏អត់ទាន់ត្រៀមចិត្តនឹងទទួលថានឹងបាញ់ត្រាំពណ៌ក្រហមដែរប៉ុន្តែបើសិនជាយើងជ្រើសរើសពណ៌ដែលថាយើងស្រឡាញ់ដូចជាពណ៌ទឹកមាសពណ៌ទឹកប៊ិចពណ៌ទឹកសមុទ្រឬក៏ពណ៌អីផ្សេងដែលមិនមែនជាពណ៌ក្រហមវាអត់ស៊ីគ្នាដូចថាយើងសម័យមើលអានឹងយើងមិនតាន់បាញ់ផងយើងគាត់ថាសម័យមើលហើយដល់ពេលរួចហើយក៏គិតទៅគិតមកទៅក៏ថាហ្នឹងហើយមានតែពណ៌ក្រហមនឹងទេដែលថាវាស៊ីគ្នាឲ្យដូចជាមួយឈុតហ្មងណាកុំឲ្យយើងយកគោយកក្របីព្រោះថាយើងបំណាច់នឹងកាយកុនយើងបំណាច់នឹង update ឬក៏ restore វាហើយអញ្ចឹងយើងធ្វើថាឲ្យវាមួយឈុតឲ្យវាស៊ីគ្នាហាក់ដូចជាយើងទិញថ្មីអញ្ចឹងណាបងប្អូនយល់ខ្ញុំនិយាយហ្នឹងហើយហើយដល់ពេលអញ្ចឹងហើយក៏សម្រេចចិត្តមកពណ៌ក្រហមនេះទៅតែពណ៌ក្រហមនេះក៏មិនមែនក្រហមឆ្អិនឆ្អៅក៏មិនមែនដូចថាក្រហមពេញនឹងដែរគឺពួកយើងនៅមានការថែមថយពណ៌មួយទៀតដើម្បីឲ្យវារំលេចកុំឲ្យវាថាក្រហមតែអញ្ចឹងណាអញ្ចឹងអានេះគ្រាន់តែជាវគ្គដំបូងទេហើយដែលខ្ញុំបានថតគឺប្តីគាត់បានអីគេបិទជុំវិញហ្គេមអីចឹងណាដូចបងបានឃើញអញ្ចឹងគឺដើម្បីកុំឲ្យថ្នាំនឹងវាខ្ទាតទៅកន្លែងដែលថាយើងនឹងបាញ់ត្រាំពណ៌ថ្មីហើយពេលដែលគាត់កំពុងបាញ់ហ្នឹងគឺថាសំឡេងវាខ្លាំងព្រោះអីអាម៉ាស៊ីនខ្យល់ហ្នឹងវាបង្កើតខ្យល់ដើម្បីឲ្យគាត់បាញ់ថ្នាំទៅវាសាចទៅវាស្មើដៃដូច្នេះហើយខ្ញុំក៏ដើរកិច្ចទៅឆ្វេងម្ដងស្ដាំហើយមួយទៀតចង់ជះអាលំអងថ្នាំហ្នឹងដែលវាហុយតាមខ្យល់ចឹងហើយក៏វាមានក្លិនខ្លះដែរចឹងហើយបានឃើញប្តីឃើញអីគាត់រុំក្បាលរុំចំោះរុំអីចឹងកុំឲ្យចូលគាត់ប្រើម៉ាស៊ីនបាញ់អញ្ចឹងគឺអត់ចំណាយពេលយូរទេបងប្អូនហើយគាត់មានជំនាញក្នុងការបាញ់ថ្នាំអញ្ចឹងទៀតអញ្ចឹងហើយគឺថាបាញ់មកប្រាវអញ្ចឹងគឺថាស្មើដៃល្អហ្មងហើយក្នុងពេលដែលខ្ញុំឈរចាំមើលចូលចាំថតហ្នឹងគឺថាពីគ្រឿងនេះគឺគេតែងតែមកចង់ឲ្យស្ទាបឲ្យអង្អែលចូលចិត្តណាស់បានគេស្ទាបបានអែហ្នឹងគាត់ថាពេលហៅមួយទៀតចំណែនអញ្ចឹងណាអញ្ចឹងហើយតើតាឆ្លៀតស្ទាបទៅទាំងពីរអូខេឥឡូវហ្នឹងខ្ញុំអាចនិយាយបានហើយព្រោះអីស្ងាត់អាម៉ាស៊ីនបាញ់អញ្ចឹងដូចបងប្អូនឃើញអញ្ចឹងគឺថាថ្ងៃនេះគឺបាញ់ពណ៌ក្រហមហើយអានេះគឺជា1ជាន់ឬថាប្រហែលជា2ទៅ3អាស្រ័យទៅលើចាំពេលវេលាហើយយើងមើលថាតើវាជ្រាបប៉ុណ្ណាវាស្ដើងវាក្រាស់ប៉ុណ្ណាអញ្ចឹងណាហើយនេះមកមើលចិត្តគឺបានបិទអាកន្លែងណាដែលថាយើងអត់ចង់ឲ្យវាមានពណ៌ក្រហមរួចហើយបានបកចេញបានបាញ់មួយពណ៌ទៀត
ឥឡូវហ្នឹងឃើញថាវាភ្លឺវារលោងស្អាតណាព្រោះវាត្រូវថ្ងៃយោតែចាំមើលមិនដឹងថាពណ៌ក្រហមហ្នឹងវាប្រែប្រួលយ៉ាងណាទៀតសំឡេងម៉ាស៊ីនខ្យល់លាន់ឮទៀតហើយអញ្ចឹងហើយគាត់ក៏នាំគ្នាបន្តបាញ់ទៀតដែរនេះខ្ញុំចូលមើលគាត់បដាហើយដៃក៏អបសុកដល់ពេលអបសុកទៅប៉ះមើលអាដើមប៉មនេះឃើញវាស្រួយហើយវាចាប់ផ្ដើមជ្រុះស្លឹកអញ្ចឹងហើយកុំបង្អង់យូរកុំឲ្យយើងខាតពេលណាយើងឈរប្រឡេះឲ្យហើយហ្មងទៅងាយស្រួលពេលវាធ្លាក់ទៅក្រោមអញ្ចឹងទៅថ្ងៃដែលប្តីសម្អាតហើយបាញ់ទីធ្លាវាទៅតែម្ដងទៅណាកុំឲ្យវាម្ដងធ្លាក់បន្តិចបំណាច់នឹងធ្លាក់ទៅហើយណោះហើយចាំថ្ងៃក្រោយខ្ញុំទៅនេះចាំខ្ញុំធ្វើការតម្រឹមវាដូចថាកាត់អាមេឃណាងាប់ឬក៏មេឃណាចង្អាងអញ្ចឹងណាបងប្អូនហើយដើមប៉មហ្នឹងគឺបែបហ្នឹងដល់ខែហ្នឹងក៏ប៉ុន្តែដើមផ្សេងទៀតគឺវានៅខៀវព្រោះមួយថ្ងៃនេះវាភ្លៀងត្រូវហើយវាអត់មានខ្យល់អត់មានថ្ងៃអត់មានដីហុយទៀតបើសិនតែមានអត់មួយថ្ងៃអត់ភ្លៀងណាដីវាស្ងួតខ្យល់មកដីហើយជាប់ហើយប្រឡាក់ជាប់គីគ្រើវិញត្រូវការខាត់វាឲ្យ D8 បឹងវាទៀតហើយនេះគេថាមិនចាំធ្វើអីទេប៉ុណ្ណឹងចប់ហើយថ្ងៃនេះអត់មានណាគេផ្លុំអីចោលបងផ្លុំសុំឲ្យហើយផ្លុំសុំឲ្យហើយសូមបងប្អូនឥឡូវម៉ោង5ល្ងាចហើយបងប្អូនឃើញហើយថ្ងៃវាលិចទៅហើយចឹងហើយដល់ម៉ោងរុញចូលទៅក្នុងការ៉ាកុំឲ្យត្រូវទឹកសន្សើមថ្ងៃនេះបាន2ជាន់តែ2ជាន់ហ្នឹងឯងអូទៅគាត់ថាធ្វើកណូតធ្វើទូកនឹងហើយបានរៀបចំការ៉ាឲ្យសបុកសបាត់នៅលើ floor ហ្នឹងច្រើនតែអាហឹងនៅខាងក្រោយហ្នឹងគឺថាសល់ច្រើនណាស់ហើយអីគេឡាំងឬក៏អា storage box ហ្នឹងខ្លះអត់មានអីក្នុងហ្នឹងហ្នឹងផ្លៃបាត់ហើយយ៉ាត្រូវហើយប៉ណ្ណឹងលេចធ្លោបាត់ហើយនេះចង់បាត់ទេយ៉ាគេទៅមើលគេហ្នឹងបាញ់ពូសបាញ់មកបាញ់ពូប្រភេទបិទពីនេះមកបិទលើហើយវាបិទក្រុមនេះបាញ់ប្លុកដាលេយ៉ាចូលវិញទៀតចូលនេះគាត់លេងម៉ូតបងប្អូនឲ្យស្ទៀវបន្តិចផ្លៃបាត់ហើយបាញ់ទៅផ្លៃបាត់ហើយយ៉ាទៅត្រូវថ្ងៃនេះតើចាំងវារលោងយ៉ាវារលោងមុននឹងពេលគាត់បាញ់វាមានម៉ាស៊ីនណោះរោខ្លាំងចឹងទៅខ្ញុំអត់សូវបាននិយាយគ្នានេះបងទិញថងសម្រាប់បិទទេនៅមិនតអត់ប្រើទិញនៅមក7 10អានេះទិញនៅធម្មពូដល់បានប្រើដាច់ទឹកលើខ្លាំងនេះទៅត្រូវប្រើហើយនេះបិទតែនេះអូជុំវិញហ្នឹងលាក់វាចុះយ៉ាចុះទៅបិទត្រឹមនេះបិទត្រឹមហ្នឹងទៀតបិទត្រឹមហ្នឹងមកនេះវិញសើបងប្អូនឃើញខាងក្រោមនោះនៅឯនេះស្អែកបកបានយ៉ា
chua đấy ai nhặt bọt thì ai ngày ít bọt bàn ô bị bọt rất khi xa đây ភ្លឺ dạ thì mới ai bọt chầm chụp cái niềm đóng tiền xa đây អូខេបងប្អូនអរុនសួស្តីវារៀបព្រឹកថ្ងៃអាទិត្យដែលជាគេហៅថាថ្ងៃ Christmas Eve ព្រោះអីថ្ងៃនេះថ្ងៃទី24ហើយបងប្អូនអញ្ចឹងថ្ងៃស្អែកគឺជាថ្ងៃ Christmas ហើយសម្រាប់កម្មវិធីផ្ទះខ្ញុំបើកចំហទទួលភ្ញៀវទៀតហើយបន្ទាប់ពីថ្ងៃមុនទៅឥឡូវថ្ងៃ Christmas ហើយលើកនេះគឺខ្ញុំមានទាចង់យកវាមកខ្វៃឬក៏មកដុតនឹងណាយើងអត់មានម៉ាស៊ីនខ្វៃអីទេប៉ុន្តែចង់បានដូចថាលក្ខណៈរសជាតិបែបហ្នឹងឥឡូវហ្នឹងគឺមានទាមួយប៉ុន្តែទានេះគឺកកទេហើយក៏បានរលាយអស់ទឹកកកហើយមិនត្រឹមប៉ុណ្្នឹងខ្ញុំដាក់នៅក្នុងទូទឹកកកអត់គ្របអត់អីទេដើម្បីសម្រស់ឲ្យវាស្ងួតព្រោះឯក្នុងទូទឹកកកយើងគឺវាមានខ្យល់អញ្ចឹងដែលវាជួយឲ្យខាងក្រៅហ្នឹងស្ងួតផងដែរហើយនេះបងប្អូនពេលដែលខ្ញុំដាក់ហ្នឹងដាក់វាស្រស់ទឹកឃើញទេបានទឹកប៉ុណ្្នឹងមិនថារចាចោលតែចង់បង្ហាញបងប្អូនឲ្យបានឃើញថាទោះបីយើងគិតថាវាស្រស់ប៉ុណ្ណាប៉ុន្តែពេលយើងដាក់ទៅបានឃើញស្រស់ទឹកថែមទៀតអញ្ចឹងណាហើយកូនចានទូចមួយនេះខ្ញុំនឹងចាប់ផ្ដើមធ្វើគ្រឿងផ្សំសម្រាប់ប្រឡាក់វាលើកនេះខ្ញុំអាចចែករំលែកពីគ្រឿងផ្សំហ្នឹងហើយក៏ចំនួនហ្នឹងដែរតែតាមការពិតទៅគឺគ្រឿងផ្សំហ្នឹងខ្ញុំប្រើជាមួយនឹងម៉ាន់តូថ្ងៃធ្វើម៉ាន់តូគាត់ថាម៉ាន់តូរបស់យើងកាលហ្នឹង6គីឡូវាជា12ផោនណាអញ្ចឹងហើយយើងប្រើចំនួនគ្រឿងបន្លាក់ហ្នឹងវាច្រើនបន្តិចហើយមិនត្រឹមប៉ុណ្្នឹងគឺមានតិចៗរបស់វាដោយសារសាច់វាក្រាស់ជាងតែសម្រាប់ទាគឺវាងាយស្រួលដែរព្រោះអីសាច់វាក៏អត់ច្រើនដែរចង់និយាយថាមួយទានេះខ្ញុំភ្លេចទៅថាមួយស្បោងហ្នឹងវាប្រហែលផោនប៉ុន្តែភាគច្រើនគឺវាប្រហែលគ្នាហ្នឹងចឹងបងប្អូនទិញនៅអាមេរិកទិញនៅកន្លែងកកគឺទាមួយវាប៉ុណ្្នឹងហើយបើតម្លៃវិញបងប្អូនទានៅអាមេរិកប៉ុណ្្នេះអីដូចជាម៉ាននេះ$22-23ដែរហើយបើសិនជាបងប្អូនខ្លះក៏ថាំងតម្លៃប៉ុណ្្នឹងយើងទៅទិញអាខ្វៃស្រាប់ទៅយើងមិនខាតពេលយើងមិនអស់ភ្លើងហើយស្រាប់ទៀតវាមិនយូរចឹងណាអាហ្នឹងក៏បានដែរក៏ប៉ុន្តែពេលយើងចង់ធ្វើខ្លួនឯងចង់សាកល្បងចង់ចេះខ្លួនឯងចឹងចាំឲ្យខ្ញុំធ្វើចឹងណាហើយមកត្រឹមប៉ុណ្្នឹងយើងអាចដឹងទៅថាយើងប្រើគ្រឿងផ្សំអ្វីខ្លះចឹងណាខ្ញុំក៏ធ្លាប់ទិញគេដែរបងប្អូនថ្ងៃណាខ្ជិលថ្ងៃណាអីក្នុងកូនចានមួយគឺខ្ញុំដាក់មុនដំបូងអីគេម្សៅខ្ទឹមសបងប្អូនចង់ប្រើអីមុនដំបូងក៏បានដែរព្រោះអីវាលាយចូលគ្នាដែរមិញហ្នឹងមួយស្ព្រាបាយហើយនេះថែមបន្តិចហើយក៏មាន 5 spice powder នេះម៉ាក់វាអញ្ចឹងប៉ុន្តែមានម៉ាក់ច្រើនអញ្ចឹងបងប្អូនចង់ប្រើមួយណាក៏បានដែរព្រោះអីគេដាក់ចំណងជើងឈ្មោះវា 5 spice powder បែបហ្នឹងហើយខ្ញុំប្រើចំនួនដូចគ្នាមួយស្លាបព្រាបាយកន្លះម្ដងកន្លះមិញតែតិចទេហើយនេះគឺជាម្រេចខ្មៅដាក់តាមមួយស្លាបព្រាកាហ្វេទេបងប្អូនប៉ុន្តែយកល្អយើងប្រើម្រេចសល្អជាងបើសិនជាមានណាអំបិលមួយស្លាបព្រាកាហ្វេដែរស្ករសខ្ញុំដាក់3ស្លាបព្រាបាយហើយនេះគឺជាទឹកស្អ៊ីវបងប្អូនខ្ញុំប្រើ3ស្លាបព្រាបាយចំណែកមួយនេះគឺជាទឹកស្អ៊ីវខាប់យើងប្រើតែពាក់កណ្ដាលស្លាបព្រាបាយបានហើយចំណែកឯប្រេងខ្យងគឺសុំ3ស្លាបព្រាបាយកណ្ដុងប្រេងខ្យងខ្ញុំវាធំដល់ពេលចឹងហើយយើងប្រើចំនួនតិចវាពិបាកចាក់បន្តិចព្រោះធម្មតាទិញអាធំសម្រាប់វល់ម្ដង 4-5 កែវអីចឹងពេលយើងធ្វើម្ហូបសម្រាប់លក់ដូរហើយគ្រឿងផ្សំចុងក្រោយបងប្អូនគឺជាប្រេងល្ងអ្នកខ្លះដាក់អ្នកខ្លះអត់ដាក់អញ្ចឹងតាមការចូលចិត្តទេមិញហ្នឹងមួយលព្រាបាយកន្លះបងប្អូនខ្ញុំចូលចិត្តក្លិនរបស់វាតែក៏មិនប្រើខ្លាំងពេកដែរហ្នឹងហើយគ្រឿងផ្សំរបស់ខ្ញុំគឺតែប៉ុណ្្នឹងទេ
ដូចខ្ញុំថាចឹងចំនួននេះគឺខ្ញុំប្រើតិចជាងការដែលប្រឡាក់ម៉ុនតូតែគ្រឿងផ្សំទាំងអស់ហ្នឹងគឺនៅក្នុងនឹងឯងហើយមួយទៀតគឺខ្ញុំប្រឡាក់ទានេះខ្ញុំនឹងប្រឡាក់ខាងក្នុងផងខាងក្រៅផងអញ្ចឹងអាក្នុងពោះវាតែអត់ញាត់អីទេហើយមួយទៀតទុកលាបវានៅខាងក្រៅនិយាយទៅដូចការដែលដុតម៉ុនតូអញ្ចឹងបងប្អូនជាច្រើនក៏បាន comment សួរពីរូបមន្តនេះហើយរូបមន្តបងប្អូននេះបើសិនណាមានទានៅសល់តែខ្ញុំគិតថាអត់សល់ទេព្រោះខ្ញុំដុតតែមួយយើងក៏អាចយកវាមកធ្វើលក្ខណៈកាទៀវឬក៏មីទាខ្វៃថ្ងៃស្អែកផងដែរបងប្អូនមើលទាភាច្រើនសាច់វានៅកន្លែងទ្រូងប៉ុន្តែហេតុតែស្បែកវាក្រាស់វាអត់ដូចម៉ុនតូទេស្បែកហើយវាមានខ្លាញ់នៅខាងក្រោមទៀតអញ្ចឹងបានអាសាច់ទ្រូងវាអត់ខ្សោះទេមិនដែលឡើងក្តាំងគឺណាឃើញអ្នកខ្លះគេរាព្រោះអីវាទាំងស្រាប់ហើយខ្លាញ់ច្រើនតែពេលយើងដុតយើងអាំងទៅយើងឃើញខ្លាញ់វាសក់មកក្រោមសូចឹងអត់អីទេនេះខ្ញុំធ្វើការប្រឡាក់វាទាំងក្រៅទាំងក្នុងហើយនឹងមួយទៀតខ្ញុំឆ្លៀតសោកដៃចូលទៅក្រោមស្បែកវាដោយការធ្វើម៉ុនតូចឹងឲ្យវាចូលជាតិតែប៉ិតទាខ្លះពេលទិញមកគឺគេមានតែអាខ្លួនវានឹងកភ្លៅហើយគេកាត់អាកន្លែងនេះកាត់ប៉ុណ្ណេះហើយកគឺកាត់ចេញដែរចុះការគេកាត់ហើយគេញាត់ចូលក្នុងក៏មានដែរតែតែប៉ិតខ្ញុំត្រូវកាត់អាកន្លែងកនេះចេញព្រោះអីពេលយើងអាំងកុំឲ្យវាលៀនថ្លុលហើយនេះបងប្អូនយើងកំពុងរកខ្វេះអាកន្លែងនេះដើម្បីឲ្យស្បែកហើយនឹងសាច់របស់វាហ្នឹងវាមានកម្រិតចែកណាអញ្ចឹងទៅយើងស្រួលសោកម្រាមដៃដើម្បីវាធូរហើយយើងដាក់គ្រឿងក្នុងនឹងបានហើយខ្ញុំអាចប្រើស្លាបព្រាថ្ងៃមុនខ្ញុំប្រើស្លាបព្រាឬក៏នេះអាកន្លែងនេះសពក៏បានដែរកុំឲ្យវារឹងពេកវាអាចធ្លាយតែមើលទៅវារាងក្រាស់ជាងស្បែកម៉ុនតូដែរតែយើងជាប្រយ័ត្នទៅណាព្រោះយើងអាំងមិនត្រឹមតែរសជាតិទេតែយើងចង់ឲ្យវាល្អភ្នែកមើលផងដែរសង្កេតដែលយើងដើរផ្សារឃើញរូបភាពអត់ល្អមិនតាន់ភ្លក់អីប៉ុន្តែយើងញ៉ាំមួយភ្នែកបើសិនអត់តំណងក៏អត់ទិញដែរណោះអូខេឥឡូវខ្ញុំបានខាងនេះផងហើយនៅខាងនេះផងប៉ុន្តែកន្លែងខ្លះវាអត់បានជ្រៅដល់ចុងទេវាបានត្រឹមពាក់កណ្ដាលអីនេះតែខ្ញុំនឹកឃើញរឿងមួយបងប្អូនខ្ញុំឃើញគេថានៅទាខ្វៃនៅចិននោះពេលយើងចង់បានឲ្យវានឹងល្បេះចឹងណាអ្នកខ្លះគេប្រើខ្យល់នេះដាក់ចូលគ្នាផ្លុំទៅវាប៉ោងវាធ្វើឲ្យអាស្បែកហ្នឹងនិងសាច់ហ្នឹងវាមានកម្រិតហ្នឹងណាចឹងហើយបានគេបានស្បែកដែលក្រៀមស្រួយយកចឹងឥឡូវហ្នឹងខ្ញុំនៅបន្តលាបទៀតហើយនឹងចាំចាក់វាលាបខាងក្នុងផងដែរអូហើយមួយទៀតពេលយើងអាំងអ្នកខ្លះយើងអាចពុះវាជាពីរដើម្បីវាបើកចំហអញ្ចឹងក៏បានប៉ុន្តែខ្ញុំគិតថាខ្ញុំអាំងក្តោបចឹងហើយដើម្បីវាមានសំណើមខ្លះនៅខាងក្នុងកុំឲ្យវាស្ងួតពេកអញ្ចឹងទានេះគឺខ្ញុំប្រឡាក់ដំបូងពេលព្រឹកថ្ងៃនេះថ្ងៃអាទិត្យចឹងហើយល្ងាចឡើងខ្ញុំយកមកប៉ាត់ម្សៅទៀតហើយដល់ពេលព្រឹកឡើងខ្ញុំប៉ាត់ម្សៅទៀតខ្ញុំអាំងប្រហែលជាពេលរសៀលព្រោះអីណាត់ភ្ញៀវមកម៉ោង3លើកនេះលើកមុនម៉ោង12ចឹងហើយបញ្ញាព្រោះអាម៉ុនតូនឹងចំណាយម៉ោងច្រើននោះដើម្បីអាំងអញ្ចឹងនៅពីព្រលឹមអានេះយើងណាត់រៀងថ្ងៃល្ងាចតិចទៅយើងមានពេលត្រៀមបានច្រើនអូខេបងប្អូនឥឡូវទារបស់ខ្ញុំប្រឡាក់បានមួយជុំហើយអញ្ចឹងខ្ញុំនឹងដាក់វាគ្របដើម្បីដាក់ក្នុងទូទឹកកកលើកនេះអត់ចំហទេព្រោះអត់ចង់ឲ្យវាស្ងួតចង់ឲ្យវាមានសំណើមហើយចាំពេលល្ងាច
ខ្ញុំយកវាមកលាបម្សៅទៀតហើយនឹងដូចថាអញ្ចឹងពេលព្រឹកស្អែកខ្ញុំនឹងដកវាចេញលាបម្សៅទៀតដែរអូខេបងប្អូនបាយថ្ងៃត្រង់រួចដល់ហើយឥឡូវនេះខ្ញុំចេញដើរផ្សារម្នាក់ឯងខ្វះគ្រឿងផ្សំបន្តិចបន្តួចសម្រាប់កម្មវិធីថ្ងៃស្អែកនោះខ្វះមិនច្រើនទេប៉ុន្តែម្សិលមិញដើរផ្សារហ្នឹងទិញកប៉ិចកប៉ុកសម្រាប់ធ្វើផ្អែមហ្នឹងរួចរាល់ហើយផ្អែមដែលមានផ្លែឈើឃើញថាភៀវគាត់ចូលចិត្តចឹងហើយលើកនេះធ្វើម្ដងទៀតហើយនឹងយប់មិញក៏នឹកឃើញមុខម្ហូបផ្សេងថែមថយតិចតួចទៅចឹងហើយមកផ្សារសាឡាត់នេះបងប្អូនគេលក់មួយមួយកបាហ្នឹង2ដុល្លារ7.50ដែរខ្ញុំគិតថាថ្លៃដោយសារធ្លាប់ឃើញថោកជាងហ្នឹងពីមុនអានេះមកថងគេមកថង3ដុល្លារ50សនេះបងប្អូនវាស្រួយឆ្ងាញ់យើងញ៉ាំតាមច្របល់ក៏បានដែរប៉ុន្តែបញ្ហាគឺថាទុកឲ្យបានយូរឯងជាពិសេសបើយើងទុកក្នុងថងបែបនេះបើបងប្អូនទិញហើយទៅដល់ផ្ទះអាចដាក់នៅក្នុងกระดาษកាសែតណាឬក៏ដាក់ថងกระดาษដល់អញ្ចឹងទៅវាជួយជក់ជាតិសណ្ដើមទៅយើងទុកបានយូរអាមេរិកវាបកកាយរៀបផ្លែឈើបន្លែដើម្បីមើលទៅតាក់ទាញភៀវអានេះខ្ញុំអត់ត្រូវការទិញទេប៉ុន្តែឃើញពណ៌ចម្រុះចឹងវាស្អាតណាចឹងក៏ធ្វើឲ្យយើងឈប់ចង់មើលដែរហើយអ្នកទាំងអស់គ្នាជឿថានេះគឺជាល្ហុងទុំណាគឺប្រភេទល្ហុងដែលថាគេលក់សម្រាប់យើងញ៉ាំទុំណាប៉ុន្តែបើសិនជាគេយកទុំហ្មងហើយយកមកលក់ត្រង់មកភៀវទិញវាអាចចូលជ្រុលចឹងហើយគេលក់លក្ខណៈសកៀលចឹងណាឲ្យយើងទិញហើយយើងទៅបន្ទុំខ្លួនឯងហើយគេថ្លឹងផោន1ផោន$1.30អញ្ចឹងវាមានទូចមានធំតម្លៃតាមនឹងប៉ុន្តែបញ្ហាពេលណាយើងរើសអត់ត្រូវឬក៏យើងបន្ទុំអត់ត្រូវគឺអាចនឹងចត់ព្រោះវានៅរឹងហ៎អញ្ចឹងហើយខ្ញុំគិតថាដល់ទិញខែក្តៅប្រហែលវាក្តៅអ៊ុនទៅអាចបន្ទុំទៅវាឆ្ងាញ់ណាហើយចុងកាលឧទាហរណ៍អានេះចឹងចុងកាលឆ្ងាញ់កន្លែងនេះតែកន្លែងនេះអត់ឆ្ងាញ់ចឹងក៏មានដែរអញ្ចឹងវាពិបាកក្នុងការយើងទិញឬក៏ញ៉ាំល្ហុងទុំមកអានេះខ្ញុំឃើញគេឃោសនាម្នាស់នេះ$2-3ម្នាស់ស្រស់អញ្ចឹងឥឡូវខ្ញុំទិញ2សិនណាហើយមិនដឹងថាប៉ិតឬមិនប៉ិតទេបើគេថាវិធីរើសម្នាស់បងប្អូនជឿគេថាគេឲ្យយើងទាញអានេះបើយើងទាញហើយវារបូតណាមានន័យថាវាទុំតែបើយើងទាញហើយវាអត់របូតមានន័យថាវានៅខ្ចីអូមិនតាន់លើកផងចឹងអានឹងទុំហើយរឿងមួយទៀតគេថាឲ្យយើងហាត់ព្រោះពេលវាទុំវាធំក្លិនណាហាត់មួយសិនបងប្អូនហាត់ទេងាប់ហើយមិននឹងដាក់ដល់ចំបោះឡើងចុងកពិតចំបោះហើយនៅអត់ធំក្លិនផងតែនេះយកព្រាវមិនបន្ទុំនៅផ្ទះអូតែអានេះឃើញវាក្រហមកុំឲ្យមិននិយាយតង់ផាប់ពីមាត់ផងវារៀងជាប់គូតហើយអូខេបងប្អូនរើសបាន2មិនដែរស្នាដៃខ្ញុំឃើញអានេះរៀងនៅខៀវប៉ុន្តែកាឡាវារីកមកមួយនេះវាក្រហមដុំអូមើលសកានេះអត់ឃើញតម្លៃទេប៉ុន្តែពេលវាលក់ថ្លៃណាបងប្អូនដូច1ផោន$10អញ្ចឹងនិយាយទៅមួយផ្លែហ្នឹងជិត$10ហើយនេះតាំងបាយជូរផ្លែ kiwi អូមាន cherry ទៀតនេះcherry នេះគេលក់1ផោន$5.50បងប្អូនហើយបើតាមខ្ញុំស្មានគឺមកផងនេះប្រហែលជា1ផោននាំចូលពីរដ្ឋផ្សេងក៏មិនដឹងឬក៏អូនេះមកពីប្រទេសផ្សេងអាជីទីណាព្រោះខែនេះរដូវនេះមិនមែនជារដូវ cherry នៅអាមេរិកទេតែល្អទៅអូបងប្អូនចាប់អារម្មណ៍ទេឆ្នាំកញ្ចក់ខ្ញុំថ្ងៃនេះពណ៌ដូច cherry ចឹងណាហេអូខេហើយបាញ់មិញហ្នឹងបងប្អូនឃើញទេលើកដាក់បាន3ផ្លាតដែរអានេះគឺជាស្លាបមន់ណាអ្នកទាំងអស់គ្នាពណ៌លឿងនេះមានន័យថាគេបញ្ចុះតម្លៃតម្លៃនេះគឺតម្លៃដើមវានេះមួយផ្លាតហ្នឹង$14មួយផោន$3ប៉ុន្តែឥឡូវហ្នឹងគេចុះតម្លៃវាសល់តែមួយផ្លាតហ្នឹង$11ហើយថា11ចុះតែហេតុអីបានគេបញ្ចុះតម្លៃបងប្អូនគេឃើញគេគូសហ៎គេដាក់ថាយើងត្រូវតែប្រើឬក៏ដាក់ក្នុងទូកកមិនឲ្យហួសពីខែ12ថ្ងៃទី25មានន័យថាថ្ងៃស្អែកណាអញ្ចឹងគេប្រញាប់ចុះតម្លៃដើម្បីឲ្យអស់ហើយខ្ញុំនឹងប្រើសម្រាប់
កម្មវិធីថ្ងៃស្អែកអញ្ចឹងក៏អត់ទាន់ហួសពេលដែរហើយមិនត្រឹមប៉ុណ្្នឹងទេយើងអាចយកទៅដាក់ទូកកសម្រាប់លើក្រោយក៏បានដែរព្រោះពេលណាពេលកកគឺវានៅល្អហើយថ្ងៃក្រោយយើងត្រូវការប្រើយើងដកឲ្យរលាយទៅអញ្ចឹងហើយបានយកមកទាំង3ផ្លាតនឹងហ្មងទៅព្រោះរបស់ចេះទោះបីជាអត់តាន់ដល់កំណត់ណាពេលទិញក៏ដាក់ក្នុងទូទឹកកកអណ្ដែតហ្នឹងយើងចង្ការយើងមិនទិញថ្ងៃហ្នឹងប្រើថ្ងៃហ្នឹងណាដូច្នេះហើយ3ផ្លាតនេះគឺខ្ញុំចំណេញ$12ស្មើនឹង1ផ្លាតហ្នឹងអញ្ចឹងដូចថាទិញ2បាន1អញ្ចឹងណាហើយមួយទៀតគឺសាច់ជ្រូកអានេះក៏គេចោះតម្លៃដែរពី21នៅសល់18ចោះតិចតួចទេចឹងពេលនេះខ្ញុំកំពុងមកជួបបង្អែមព្រោះខ្ញុំត្រូវការអាពណ៌ក្រហមអាទឹកពណ៌ក្រហមសម្រាប់យើងធ្វើបង្អែមមកចង់ធ្វើអាបង្អែមលើកនេះមានដូចអីគេហៅក្របកតំលើកមុនបានធ្វើហើយលើកនេះគាត់ថាគ្រីស្មាស់អញ្ចឹងពណ៌ខៀវហើយនឹងពណ៌ក្រហមនឹងវាតាក់ទាញតែមិនដឹងថារកបានអត់នៅផ្សារនេះមិនសមមិញទៅផ្សារអាស៊ីអត់មានឬក៏ខ្ញុំរកខុសជួរព្រោះធម្មតាខ្ញុំអត់ដែរទិញហងខ្ញុំមើលតទៅទៀតសិនមិញសួរគេហ្នឹងឥឡូវគេនាំមកត្រូវជួរខ្ញុំខំមកទៅរកកន្លែងជួរអីគេម្សៅធ្វើបង្អែមតែតាកពិតវានៅម្ដុំនេះគេបងប្អូននឹងច្រើនអានេះកន្លែងដូចគេលាយទឹកក្លុកឬក៏នំផ្សេងទៅចម្លែកដែរតែនេះរកឃើញហើយឃើញអាខ្លះមានមួយឈុតហ្នឹងមានតិចខ្ញុំមករកពណ៌ក្រហមឯងប៉ុន្តែតម្លៃពណ៌ក្រហមតែមួយ$3ហើយតែឥឡូវចាប់បន្លំមកមួយនេះព្រោះអានេះមានពណ៌គ្រប់យ៉ាងហើយធូរថ្លៃទៀតឃើញតែ$3ហើយចំនួនរបស់វាក៏តិចមិនត្រឹមប៉ុណ្្នឹងយើងអាចលាយគ្នាឲ្យคล้ายទៅជាពណ៌ផ្សេងបានអញ្ចឹងសម្រាប់ថ្ងៃក្រោយអានេះគេថារោស្អីគេរោឈើប៉ះឈើងាប់ទេឬក៏រោឈើប៉ះស្អីគេពុកនិយាយទៅត្រូវចាក់ផតអញ្ចឹងរបស់ដែលខ្ញុំកត់មកហ្នឹងគឺទិញបានរួចរាល់អស់ហើយរបស់ខ្លះថែមទៀតដូចជានំនេះជាដើមសម្រាប់ញ៉ាំកាហ្វេព្រឹកឡើងតែគិតលុយសិនផ្សារនេះអត់សូវមានមនុស្សទេបើប្រៀបធៀបមួយនឹងម្សិលមិញខ្ញុំទៅផ្សារអាស៊ីនិយាយពីតរងជួរគ្រប់កន្លែងគិតលុយហ្មងឡងវែងមិញហ្នឹងខ្ញុំដើរទៅដល់កន្លែងគិតលុយរួចរាល់អស់ហើយប៉ុន្តែពេលទៅដល់ហ្នឹងឃើញអ្នកណាគេយកស្អីគេកែវកណ្ដាស់នៅហ្នឹងដល់ពេលចឹងហើយខ្ញុំមិននឹកឃើញថាអូខ្ញុំត្រូវទិញអាកែវថ្លាព្រោះអីចង់ប្រើអាហ្នឹងយកទៅដាក់បង្អែមជាងយើងប្រើកូនចានអញ្ចឹងហើយក៏ត្រូវរុញអាតេះត្រឡប់មកវិញហើយដើររកមើលអាហ្នឹងទៅហើយនេះឃើញហើយក៏មានគ្រប់ຂະຫນាតគ្រប់សាយហ្នឹងប៉ុន្តែខ្ញុំយកអានេះគិតថាល្មមហើយដល់ពេលរួចដើរទៅទៀតក៏ឃើញស្លាបព្រាបងប្អូនស្លាបព្រានេះគឺខ្ញុំចូលចិត្តដោយសារវាក្លុកមិនដូចស្លាបព្រាអាម៉ាកផ្សេងអាខ្លះដូចថាកពិតលិតដឹងដាក់អីបានខ្លះយើងពិបាកដួសតែយើងយកអាក្លុកនេះវាបានទាំងដួសស៊ុបបានទាំងដួសបាយហើយបានទាំងដួសបង្អែមផងដែរខ្ញុំចូលចិត្តទិញអាលាព្រាផ្សេងហើយនឹងសមផ្សេងព្រោះអីបើយើងទិញមួយឈុតវាតែយកមកជាមួយនឹងលាព្រាសមហើយនឹងកបិតហើយម្ហូបអាស៊ីយើងបងប្អូននឹងស្រាប់ហើយអត់សូវប្រើកបិតទេបើអាគាំងគេមានកបិតសម្រាប់ហាន់សាច់ហាន់កូនស្តេកអីចឹងណាប៉ុន្តែខ្មែរយើងភាគច្រើនគឺសាព្រាហ្នឹងហើយអូខេបងប្អូនមកដល់ផ្ទះមួយសន្ទុះហើយមិញហ្នឹងដែលថាទៅទិញអាគេពណ៌ហ្នឹងនេះដើម្បីលាយជាមួយអានេះនឹងខ្មែរគេហៅអីតែគេហៅ water chestnut យើងកាត់វាដុំហើយយើងប្រឡាក់ម្សៅឆាឬហើយយើងបតក់តិចតួចទៅហើយស្រោះវាតែហ្នឹងចាំស្អែកថ្ងៃកម្មវិធីបាទខ្ញុំធ្វើតែខ្ញុំចង់បង្ហាញហើយនេះទិញពីម្សិលមិញហ្នឹងចាហួយឬក៏តៅកើពណ៌ខៀវយ៉ាងអាពីរនេះគឺបានពណ៌គ្រីស្មាស់យើងប៉ុន្តែអានេះដោយសារវាមានពណ៌ខៀវស្រាប់អញ្ចឹងបើសិនជាបងប្អូនចង់ប្រើចាហួយទេអាចយកអានេះតែមួយគាត់ថាបែងចែកទៅមួយពណ៌ក្រហមមួយពណ៌ខៀវណាបែបហ្នឹងក៏បានដែរខ្ញុំនឹងសាកធ្វើខ្លះដែរព្រោះមួយកំប៉ុងនេះឃើញដូចច្រើនណាហើយក្នុងចាននេះគឺមានលូកឈិតហើយនឹងស្អីគេចេះមានបានចរាញ់ពីកំប៉ុងហើយក៏កាត់មាននឹងតូចចំណែកនេះគឺជាចាហួយដូងហើយក៏ជារបស់ពីកំប៉ុងដែរហើយនឹងខ្ញុំសម្រិតទឹកចេញខ្ញុំអត់ប្រើទឹករបស់វាទេចំណែកនេះគឺថ្នោតបងប្អូនមួយកំប៉ុងបាន4ផ្លែប៉ុណ្ណឹងក៏យើងត្រូវកាត់វាតូចដែរលើកនេះអត់បានឃើញខ្នោស្រស់អញ្ចឹងហើយអានេះខ្នោកំប៉ុងដូច
ផ្លែឈើផ្សេងៗចឹងគឺយើងសម្រាប់ហើយយើងកាត់វាចឹងទៅដាក់ក្នុងទូទឹកកកត្រៀមមកហើយណាមួយទៅឲ្យតិចផងអានេះលូកចិត្តតែអ្នកអត់តន់ប្រើឯងព្រោះឯងមានហើយហ្នឹងហើយគ្រឿងសម្រាប់ធ្វើផ្អែមហ្នឹងព្រោះថ្ងៃស្អែកជាងការថ្ងៃកម្មវិធីមេខ្ញុំរវល់ទៅខ្ញុំបានថតបានរៀបរាប់ប្រាប់អ្នកទាំងអស់គ្នាឲ្យចិត្តដិតចឹងហើយឆ្លៀតពេលឆ្លៀតឱកាសក៏ថតនិយាយចឹងទៅណាដល់ពេលថ្ងៃស្អែកចង់ធ្វើទឹកស្ករអូហើយចង់បញ្ជាក់មួយទៀតគេបងប្អូនខ្ញុំសម្រិតចេញហ្នឹងគឺគ្រឿងទាំងអស់ហ្នឹងខ្ញុំអត់ប្រើអាទឹកដែលមកជាមួយនឹងផ្លែឈើទាំងហ្នឹងឯងព្រោះអីវាខ្លះនិយាយពីថាស្ករខាប់មែនទែនហ្មងណាហើយអាខ្លះទៀតវារាវហើយប៉ុន្តែខ្ញុំនៅតែដូចថាជាលក្ខណៈទឹកស្ករខ្ញុំចង់ឲ្យវាជ្រាបជាមួយនឹងទឹកខ្ទិះដែលយើងលាយវិញល្អជាងតែបងប្អូនខ្លះគាត់អាចរក្សាទុកអាហ្នឹងជាចំណង់ចំណូលចិត្តទេអញ្ចឹងយើងលៃលោកតាមការគួរទៅវាញ៉ាំផ្លែទៀបអានេះនៅសល់លប៉ិលប៉ក់ហើយបាទធំអស់ហើយទេទោះបីទូចប៉ុណ្ណឹងក៏យើងអាចញ៉ាំបានដែរគាត់ថាវានេះវាខ្ជិលបកអញ្ចឹងតាណាប៉ុន្តែក៏ប៉ិតរសជាតិនៅដូចដើមអញ្ចឹងស៊ីតែប៉ុណ្ណឹងសម្រាប់អ្នកអត់ចង់ញ៉ាំច្រើនណាញ៉ាំមួយដឹងមួយហ្មងបាច់ចៃទេតែសាច់បងប្អូនអានេះបើសិនយើងបកស្រៀងទៀបស្វិតអញ្ចឹងទេមើលលេតុនអូយដូចអាទៀបគឺស្វិតហ្នឹងបែបយ៉ាងក្អូបក៏ចង់ទុំពេកក៏អត់សូវចូលចិត្តទុំពេកគាត់ចូលចិត្តរៀងរឹងបន្តិចអត់ចូលចិត្តផ្អែមអូចូលចិត្តជូរចឹងជូរលីផ្អែមចឹងនិយាយទៅគឺថាតំណែងតំណងប្តីប្រពន្ធយើងបងអាចរៀបរាប់បានទេថារសជាតិមិនដែរជូរអែមជំវិញជូរចន់នេះដែរមានណាជូរចត់ស្គាល់រសជាតិអស់ហើយតែមិនជូរចត់ដែរណាអែមហែមជាមួយគ្នារហូតដល់ពេលថ្ងៃខ្លះជូរដែរថ្ងៃខ្លះវិញដែរតែថ្ងៃខ្លះផ្អែមជ្រុលដែរចឹងហើយយកដល់ពេលវាចាត់ម្ដងចាំដងតើមានវិធីប្រសាបទេមានតាអីគេមានអីដឹងហើយមិនដឹងអានេះទុំជ្រុលហើយមើលនិយាយប្រឡំគាត់និយាយប្រឡំភ្លាមបងប្អូនយើងមិនដឹងទេដឹងឯណាគាត់និយាយហ្វាំងចង់មើលប្តីរៀបរាប់ថាតើធ្វើយ៉ាងម៉េចឲ្យតំណែងតំណងដៃគូប្តីប្រពន្ធបានរហូតមកដល់10ឆ្នាំហ៎10ណា11ហើយ11ហើយ11ហើយណោះមកអីឡើយមកណាកូនក្រក់មកណាប៉ាហើយកាត់មកភ្លាមយីឡើយជាមួយទៅស្រុកខ្មែរចេះញ៉ាំអត់អាចទៀបស្វិតទៅព្រោះឲ្យឃើញក្របច្រើនតែបើសិនយើងអង្គុយបបប្រហែលជាអាចញ៉ាំបានមិនដែរគឺធ្វើឲ្យប្រាប់ម៉ាមីបើមិនគួតមិនរត់មកឯងហើយកូនបើនៅសល់ប្រហែលជា 3-4 ផ្លែទៀតអាហ្នឹងចង់ក្រោយគេបំផុតមែនទេនៅប៉ុន្តែកំពុងបតុមវាបតុមអីយ៉ាងសមមួយអានេះមកសមមួយហ៎ស្មើពី3មួយអាទូទៀតមកអី teachers អាវ៉ាណាចាញ៉ាំអូខេប៉ាហុចក្របអស់អីឡើយដឹងទេតាណាចាញ៉ាំទៅនេះតុនទៅថាទុំជ្រុលបាទទៅអញ្ចឹងគេញ៉ាមើលទៅវាតាក់តាក់តែនេះសម្រាប់យើងអត់ចង់ទៅពីដាក់ដល់ព្រាទៅជោគដូចអៃស្គ្រីមអញ្ចឹងអត់ពីលេបយកលេបដូចទុកនេះអីឡើងយ៉ាញ៉ាំអត់ក្រាន់ទេអត់ទេឲ្យកូនបើនេះញ៉ាំច្រើនវិញញ៉ាំក្អកឯងកូនបើទៀតមួយទៀតឡាស្វាន់ឡើយមួយទៀតអស់នៅមកមួយទៀតអស់មកនៅមកតោះអស់ទៅ
rồi mà mì luôn nó mà mì đi nó có phật tức luôn phật tức nhâm bà nhìn hộp trả đấy con trong năm cày là năm cày ok bông bông là rừng sụt sấy Merry Christmas រីករាយបនរអាយថ្ងៃនេះថ្ងៃទី15ហើយវេលាព្រឹកម៉ោងត្រឹមតែ 9 កន្លះទេហើយនេះបងប្អូននៅត្រូវត្រៀមបន្តទៀតនេះគឺជាជីគ្រប់មុខហើយលហុងហើយមានខ្ទឹមក្រហមនេះសាច់ជ្រូកទិញពីម្សិលមិញហ្នឹងគឺយកមកប្រឡាក់តែពេលខ្ញុំអាចប្រឡាក់ពីម្សិលមិញដែរប៉ុន្តែរៀងដូចខ្ជិលព្រួយម្សិលមិញយើងធ្វើអានេះអានោះក៏បីកប៉ុកច្រើនណាហើយទាក៏ចឹងដែរត្រូវការយកមកប៉ាត់សាជាថ្មីម្ដងទៀតជីទាំងអស់នេះខ្ញុំយកចេញមកហ្នឹងដើម្បីលាងហើយនឹងឲ្យវាសម្ងួតទឹកព្រោះអីបងប្អូនឃើញអាចកាត់ស្មានបានទេថាធ្វើមកអីជីគ្រប់មុខនេះគឺសម្រាប់ធ្វើឡាបបងប្អូនឡាបជាមួយនឹងសាច់ជ្រូកអាំងហ្នឹងហើយខ្ទឹមក្រហមនេះយើងគាត់បកឲ្យយើងមិនតាចិត្តព្រោះយើងចិត្តពីចង្អាយជាតិវាហើអស់ចឹងអានេះចំពោះខ្ញុំការគិតរបស់ខ្ញុំហើយនៅត្រូវការលីងអង្គលីងអីចឹងទៀតហើយក្រូចឆ្មាក៏លុញបានដែរទុកដើម្បីឲ្យមានទឹកហើយលហុងនេះគឺយើងយកមកធ្វើបុកលហុងចឹងហើយត្រូវការសាប់វាទុកដើម្បីងាយស្រួលហើយនៅតែមើលពីប៉ោះនៅក្រៅផ្ទះទៀតថាតើមានសល់ខ្លះអត់ដែលយើងអាចយកមកប្រើបានចឹងណាហ្នឹងហើយអានេះទឹកសម្រាប់ប្រឡាក់ទាហ្នឹងគឺនៅសល់ប៉ុណ្ណឹងគឺបានមួយពេលទៀតហើយនឹងប្រហែលជានៅសល់សម្រាប់ពេលយើងអាំងហើយដល់ពេលខ្ញុំទទួលភ្ញៀវពេលថ្ងៃល្ងាចដូចខ្ញុំបាននិយាយចឹងគឺខ្ញុំមានពេលត្រៀមពេលព្រឹកត្រៀមបានល្អហើយថតនៅទាំងអស់គ្នាបានឃើញទៀតប៉ុន្តែជាក់ស្ដែងពេលភ្ញៀវមកមិនដឹងថាបានថតប៉ុណ្ណារវល់អូខេសាច់ជ្រូកនេះក្នុងកញ្ចប់នេះមាន6ផោនហើយមើលទៅខ្ញុំប្រើប្រហែលជា3ផោនដែរអាមួយនេះមានឆ្អឹងក្នុងហ្នឹងបើសិនជាបងប្អូនចង់បានអាចប្រើគេហៅ pork shoulder boneless ក៏បានដែរតែនេះវាមានខ្លាញ់ខ្លះចឹងហើយពេលយើងប្រើវាមានសំណើមវាអត់សូវស្ងួតហើយក៏បានយកវាមកកាត់ជាប្រទះមិនស្ដើងពេកមិនក្រាស់ពេកដូចថាចឹងកុំឲ្យស្ងួតហើយខ្ញុំជាខ្លាញ់តែទួយទេតែអត់ជាទាំងអស់ហើយព្រោះអីយើងត្រូវការឲ្យខ្លាញ់នឹងរលាយទៅវាមានសំណើមក្នុងសាច់ហ្នឹងគ្រឿងប្រឡាក់មានស្ករមានម្រេចមានទឹកត្រីទឹកស្អ៊ីវហើយនិងប្រេងខ្យងអាប្រេងខ្យងយើងទិញខ្នាតធំចេះវាចំណេញប៉ុន្តែដល់ពេលវានៅសល់អាតិចតួចចឹងវាពិបាកដល់តែយើងកាត់ចឹងបានប្រើអស់ឃើញទេអូខេប្រើស្រោមដៃច្បាស់ចេះបាទវាចូលជាតិមួយទៀតយើងអាចលាយគ្រឿងប្រឡាក់ទាំងអស់ហ្នឹងក្នុងកូនចានមួយសិនណាដើម្បីវាសប់ដូចហើយចាំប្រឡាក់ក៏បានដែរខ្ញុំឃើញចំនួនវារៀងតិចតួចដែរអញ្ចឹងមិនរោយគ្រឿងពីលើនឹងហ្មងទៅហើយយើងធ្វើការច្បាច់ទៅណាដើម្បីវាចូលជាតិអូខេឥឡូវយើងចូលមកដល់វគ្គធ្វើខ្ទិះសម្រាប់ផ្អែមរបស់ខ្ញុំហ្នឹងបើសិនជាបងប្អូនបានទស្សនាការរដូវ Thanksgiving អាហ្នឹងគឺខ្ញុំធ្វើដូចគ្នាពេលនេះគាត់ថាលើកនេះខ្ញុំរកអាខ្ទិះម៉ាក់ដែលធ្លាប់ប្រើនោះវាអត់មានវាអស់លលេងចឹងហើយខ្ញុំប្រើអានេះជំនួសទៅអានេះគឺជាប្រភេទខ្ទិះដូងខាប់ហើយលើកនេះដូចខ្ញុំប្រើ2កំប៉ុងលើកមុនខ្ញុំប្រើតែមួយទេនេះអានេះខាប់យកតែមែនតេនដែរហ្នឹងមែនអូអានេះខាប់ខ្លាំងតើម៉ាក់នេះទៅកោះ2កំប៉ុងហើយអញ្ចឹងយើងគាត់ណាប្រើទឹកចំនួនតិចគេបងប្អូនខាប់ខ្លាំងតើមើលក្លិនវិញឈ្ងុយហ៎ធំក្លិនដូចដូងខ្ចី
Ok, ở lâu khơi là cặp bông tí muối về riêng rồi lì hơi chân nhậm đã cặp bông tí pi một con nào có rau bia lằng khắp lằng cra bằng vốn nhé hơi cũng bao khlang khlang pé bây giờ mình chọn ai về bút khlang té và là tha đau mồm hơi lực muốn khi ông pra tật đọc cô khắp chia chùm rơ nơi ca bà em thì chít cóแต่บางคนอาจปลาสกอตทนาวกับบ้านพวกไอ้ในคลาคิทาสกอตทนาวช่วยเจียงไอ้จังอ๋อจังอ่ะใส่ตัวเลยการโจจัดได้ตอนในจุดพวกย้อมเรื่องไปเมียนห้ามันสำคัญในกับปันไตไปvìเมียนกรุบตรงไอ้เมียนกติโดมพองเมียนไอ้cáiดอกโกขับพองให้นะไปจริงปีพลายเชอพองจังอ่ะจังบางคนเธอการเจริญเต้าจุดจัดไปใบนาเนี่ยrồi hai nhầm nặng đã tật thường nâng đã một cặp bóng hay nâng đã ẩm bò mình tích hay cả là muốn đôi chuyện đã tật đó cô khắp đi sập địa bay đây lực này phải chỉ nhầm tạ đỏ bầy hay đấy rồi ấy tập bên nhầm lia chúng mình nâng phải chớ nhầm đã tật đó cô côn thật có hô méo đã thay thiệt đó ok mời cặp bóng haiอันนี้ตึกดอกโกขับบางคนวอลเวียนมันซื้อด้วยถาดตรไว้ปวดไอ้เวียขับได้ให้เนี่ยแค่จอบคลาเด็ดจะง่ายอย่างสมานให้อย่างพลุตั้งนะอันนี้มวยสับเปรียบใบปังจังโจด้วยใบเนี่ยแต่ปีดองนี่จังโจใบใหญ่โอเคจะยำหนักปันนั่งให้อย่างพลุมาสั่นอันนี้มองปอนอ่ำบอลอยู่ดับปนังอันนี้ยำโกโก้ลงจานไว้ไปปุ๊บมันติดสันให้จับเข็มพลุมาเยื่อจังมันตึกจานเจียงนั้นดักตึกหูนึงติดเต้ออันนั้นยังอาจารย์ไปจะปลาตึกดอกโกโฮมเมลเกดอกโกโกนขมิ้นเบาหรือกับพักก็โอเคบางปอนของออกเนี่ยคือมวยสันตูบานกระหล่องพัดเตอร์ให้ใหญ่เตอร์สรุปคือยำหนักตีดองปีกระป๋องจมวยหนึ่งตักปีกระป๋องให้นางไอ้กี้ตึกดอกกขับนั่งโดยจีโจใบสับเรียกันแล้วให้นะบางปอนจมวยหนึ่งอ่ำบอลบันติกให้กับบานเนี่ยปะปูติดตุ้ยใช้ยำกับบานพลัวให้จีรู้จิตได้ยำจังบานจังให้ยำใบบัดเพลิงดักขึ้นตัวตะเกาะมาในจำไปดอมมองไปเรียเพียวม้าจากยมเลียโอเคเนี่ยแต่ละนี่แล้วนั่งดอเวทเฟอร์กรอบกระตำนั่งไงให้จำบานเนี่ยอันนี้ปัวติงปีสมัยนั้นจังสำหรับเดือนคริสต์มาสยังปลาปกคอมวยให้นั่งปกเขียวมวยใช่ไหม Yes mommy took Christmas Christmas again โอ้โหสำหรับดักปีใบตะเนาะนั่งปีใบตะเนาะ yeah bây giờ là po đang ắt đất chấm riêng thay một tiết anh po có hom ôi á bầy it's called green yes got green and red okay rồi hai vậy đặt with water yeah let me see it turn where's it turn where's it turn mommy let me see turn Oh, you mix it? Yes. Why does it turn color? Let me see the turn. Oh, it turned green. Giờ gặp priya mami mới tên mày là. Okay. À tôi nè. Yeah, tôi. Làm bài không bạn. Liang priya. There is it. Thank you. That's a small one. It kind of likes the blue Yes, là priya ilai. And Hai giờ là anh đi tẹt cả đá. Hay năng alcohol. what does that smell like? Tẹt cả đá. Oh, it smells like nasty. Nasty ilai anh đi chestnut. Cô nằm rách at school. Oh, it smells. Cho lom priya tera. Okay.
យើងច្បល់វាចឹងហើយទុកឲ្យវាចូលពណ៌ហ្នឹងប្រហែលជា5ទៅ10នាទីទៅណាឥឡូវនេះវគ្គបន្តគឺការដែលយើងប្រឡាក់ជាមួយនឹងម្សៅឆាដើម្បីរក្សាពណ៌របស់វាហ្នឹងណាហើយម្សៅឆាយើងធម្មតាហ្នឹងបងប្អូនយើងចាក់នៅក្នុងនេះបន្តិចrồi hayយើងដាក់អាហ្នឹងទៅយើងក្លុកឲ្យវាសប់អូខេរួចហើយយើងដាក់អានេះចូលហើយម្សៅឆាលៃលុកតាមហ្នឹងណាបងប្អូនត្រូវការថែមត្រូវការថយវាអាស្រ័យទៅលើចំនួនchestnut ដែលយើងប្រើខ្ញុំធ្វើម្ដងមួយពណ៌ដាក់ឲ្យវាសប់គ្រប់ឲ្យគេជ្រុងជ្រោយហើយមុននឹងយើងយកវាទៅដាក់នៅក្នុងទឹកពុះយើងដូចរែងវាកុំឲ្យម្សៅនឹងនៅដុំណាអូខេឥឡូវយើងដាក់ក្នុងចាឃើញទេព្រោះម្សៅវានៅក្រោមធ្វើបែបហ្នឹងទៅវាធ្លាក់ម្សៅទៅក្រោមស៊ីអូខេទឹកនេះពុះម្សៅខ្ញុំបន្ថយចូលទៅហើយដល់ពេលវាឆ្អិនគឺវាអណ្ដែតមកលើហើយតែយើងអាសាគោវាកុំឲ្យវាជាប់ Yeah, I don't want to keep money to no watch on you. You feel like I. Ok, bông bố này lỡ khơi nào khi nhé về đạt mình lớn á, anh em mình đi thảo vị chất này. Ok, là mong chật môi á, em đã triềm tia sẵn rạp đất xì bông bố em vô ấy kế chờ đau thì cô chỉ cả nữa á dừng đi video ai vì chụp á rồi hay cắt các ba cắt cái túi tới còn ai vì chừng ngàn hay đợt về nhậm đặt mình là bố nhậm đừng thưa cả cột vậy tới đôi cả đặt mình to chừng còn là tha về vì lía vì khó khăn nhiều rồi ấy tía vì tôi chiêng mình to nè nhậm đặt cột với thay trắng cứ mình là bố trong ai có con hàng sạch được hàng nông nó vì ăn nó mình được khâu chứ bây giờ bà lạ cái sẽ tới chiết score chiết ấy cái để chọn ấy trắng hay bây giờ chỉ riêng hoạt crop tới trong cá việc màu muôn nhẹ cho từ nông nông hay mình là bố nhộm đã ro 30 នាទីចាំឆែកមើលហើយត្រូវការដកវាហើយបវលវាហើយនឹងលាបអាគ្រឿងដែលនៅសល់បន្ថែមទៀតអូខេមែនទេបងប្អូនក្តៅហុយប្រាប់ប៉ុណ្្នឹងឯងទុកទៀតមើលសារខ្លាញ់ទាច្រើនជាងខ្លាញ់មន់តូចនិយាយទៅការដុតមន់តូចសឹងតែអត់ណាហើយនេះហើយបងប្អូនទៅយកចេញមកមិញហ្នឹងដុតចំណាយពេល1ម៉ោងកន្លះហើយឥឡូវទុកឲ្យវារៀនថាចុះកម្ដៅមួយស្ទុះសិនហើយចាំយកប្រដាប់ស្ទុំកម្ដៅតេស្តមើលថាតើសាច់ហ្នឹងមានកម្ដៅប៉ុន្មានព្រោះអីគេមានកម្ដៅរបស់គេដែលថាឆ្អិននៅក្នុងណាគ្រាន់តែដុតមន់រួចរាល់ភ្ញៀវក៏ចាប់ផ្ដើមមកបដើហើយខ្ញុំក៏បានធ្វើឲ្យមួយថាសទៀតដែរអានេះគឺជាឡាបសាច់ជ្រូកអាំងហ្នឹងបងប្អូនមានក្រាបន្លែស្រួយខ្លះទុកផ្ទាប់ហើយនឹងធ្វើហ្នឹងរសជាតិល្មមមិនអត់ហឹរខ្លាំងទេព្រោះអីយើងតម្រូវភ្ញៀវគ្រប់គ្នាហើយបន្ទាប់មកក៏ឲ្យប្តីរៀបចំកាប់សាច់ទានេះដាក់នៅលើថាសកាប់ដុំទូចចឹងទៅងាយស្រួលក្នុងការញ៉ាំការទទួលទានចឹងណាហើយលើកនេះផងដែរខ្ញុំជ្រើសរើសលាយបង្អែមឲ្យរួចរាល់ឲ្យជុំគ្នាជាមួយនឹងមុខម្ហូបអាហារផ្សេងទៅណាព្រោះឯលើកមុនខ្ញុំចាំឲ្យភ្ញៀវគាត់ញ៉ាំដូចម្ហូបហើយបានខ្ញុំលាយបង្អែមព្រោះមិនចង់ឲ្យទុកយូរប៉ុន្តែគឺថារវល់រហូតហ្មងអញ្ចឹងលាយឲ្យហើយទៅដាក់លើតុទៅភ្ញៀវចង់ញ៉ាំស្មើបានគឺអាចដួសញ៉ាំពេលហ្នឹងហើយនឹងដាក់ទឹកកកនៅខាងក្រៅហើយលើកនេះខ្ញុំបានបង្ហាញបងប្អូនហើយពីការលាយផ្សំចូលគ្នាតែក៏ពិតងាយទេយើងគាត់ណាដួសមួយមុខតិចទៅហើយដាក់ខ្ទិះដូងទៅរួចរាល់ហើយតែខ្ញុំអត់លាយទាំងអស់តែម្ដងទេព្រោះឯចានខ្ញុំវារៀងទូចតែ
ហើយដូចបងប្អូនឃើញចឹងការលាយរបស់វាមិនយូរប្រហែលទេអញ្ចឹងពេលភ្ញៀវញ៉ាំអស់ខ្ញុំអាចលាយម្សៅទៀតបានហ្នឹងហើយបងប្អូននេះម្ហូបអាហាររបស់ពួកយើងភ្ញៀវគាត់មកគាត់យកមកខ្លះដែរហើយរួមជាមួយនឹងមុខម្ហូបម្ចាស់ផ្ទះ 3-4 មុខទៀតទៅគឺបានទទួលភ្ញៀវហើយក៏សូមអធិស្ឋានផងណាបងប្អូនដែលបានថតពេលដែលភ្ញៀវជួបជុំគ្នាព្រោះដូចខ្ញុំថាអញ្ចឹងការជួបជុំគ្នាម្ដងគឺថាឲ្យវ៉ែភ្ញៀវគាត់និយាយគ្នាខាងឆ្វេងខាងស្ដាំអញ្ចឹងណាអញ្ចឹងហើយបានបង្ហាញតែប៉ុណ្្នឹងទេអរគុណច្រើនណាស់បងប្អូនសម្រាប់ការតាមដានសម្រាប់ការគាំទ្រអញ្ចឹងយើងជួបគ្នានៅវគ្គបន្ត Merry Christmas Bye bye